បាយកាលីបទាន់សម័យ ICG រឹងមាំគង់វង្សយូរអង្វែងសែនឡុកស្អាតងាយស្រួលនិងជក់ទឹកទ្វេដងម៉ាម៉ារសជាតិឈ្ងុយឆ្ងាញ់លីយ៉ងទឹកបរិសុទ្ធជីវិតស្រស់ថ្លារ៉េនជឺកំពុងអ្នកសម្លាប់សត្វល្អិតចង្រៃប្រើរ៉េនជឺគ្មានមូសគ្មានគ្រុនឈាមបានឃើញហើយថាតាក្រុម A របស់យើងមានសមត្ថភាពខ្លាំងខ្លាំងយ៉ាងណាខ្លះនៅលើវេទិកាជ្រៀងដើម្បីសុបិនពេលនេះសូមទស្សនាជាមួយវីដេអូដូចតទៅបាយសឺឌឺដងផ្លែផ្កាដាក់គ្នាណាសម្រាប់សប្តាហ៍នេះគឺបេក្ខជនទាំង8រូបគឺសិតសឹងតែជាបុរសអត់មានបេក្ខនារីបាទឥឡូវនេះចង់ដឹងដែរថាតើបេក្ខជនដែលឡើងមកបកស្រាយបទចម្រៀងនៅលើវេទិកាជ្រៀងរបស់សប្បុនមុនគេគាត់មានទឹកដមនិងសមត្ថភាពយ៉ាងណារីនេះទស្សនាដូចតទៅសួរខ្ញុំអាចឈ្មោះរិនសនាអាយុ25ឆ្នាំសកលដើរនៅភូមិផ្លែ5ភូមិអូសីសុខពុទ្ធឡៃខេត្តកំពង់ឆ្នាំងអាជីវកម្មរបស់ខ្ញុំជាងកាត់សក់បាទសពថ្ងៃឪពុកម្ដាយខ្ញុំក៏ជាអ្នកគ្រប់គ្រងរបស់ខ្ញុំបានទៅរៀនជំនួយខ្ញុំឲ្យទៅរៀនកាត់សក់នៅឯទីក្រុងភ្នំពេញដើម្បីឲ្យខ្ញុំមានមុខរបរផ្ទាល់ខ្លួនបាទទំនេរពីកាត់សក់ខ្ញុំក៏បានជួយការងារឪពុកម្ដាយរបស់ខ្ញុំក៏ដូចជាជួយលក់នីឆាបាយឆាឲ្យរត់តុកបាយពេលជាវក៏មកបរិភពអាហារពេលថ្ងៃត្រង់ទាំងជាខ្ញុំមានលុយច្រើនខ្ញុំនឹងពង្រីកតូបរបស់ខ្ញុំឲ្យធំជាងមុនហើយក៏សូមអរគុណដល់ភ្ញៀវទាំងអស់ដែលបានចូលមកកាត់សក់ឲ្យខ្ញុំផងដែរនេះសម័យរបស់ខ្ញុំចង់ផ្លាស់ជាតារាចម្រៀងទី3នៅក្នុងប្រជាណាចក្រកម្ពុជាក្រុមឈាមបៀមទុំព្រោះតែអត់មើលជាលុងចិនដាទៅលើស្រីម្នាក់សងឃឹមជានិចថាគេស្មោះស្មើអន់ទាំងទឹកប្រឹងធ្វើឲ្យស្រីភ្លេចបងទួនច្រើនលើកច្រើនសើអូឆ្លើយដោះសើធ្វើគេជាមឹកបងក៏មិនដឹងដល់ព្រោះជឿចិត្តព្រោះបងមិនដែលគិតថាស្រោជីវ៉ាអូនជិងត្បុតដឹងទេបងក៏ចេះហត់តាមចាំអូនក្បត់ស្រីស្បុតបងពីច្រើនឆ្នាំតែគ្មាននៃចំពោះរូបស្រីព្រោះអូនមានមីស្នេហ៍គុណសេដ្ឋីវ័យវ័យក៏មានរូបបងក្របានត្រឹមស្រីក្លៀនអនុសាវរីយ៍គ្រប់សារធ្វើឲ្យបងក៏ឈាមស្នេហ៍បងរាជីអើមិនស្រលាញ់អើនឹងធ្វើអ្វីបងមិនជួននៃពីធ្វើអើនឹងតែញញអបផឹងសូមផ្ញើជីវិត
្អែកដូចចិត្តធ្វើមិនប្រកົດតើពីងមួយនៅជាពីពឹកឲ្យបងជាចិត្តអូនដេញបានទៅកោហងហើយលែងល្បិចតោតែតោតែបងកំពីវាឆ្លងស្រីអង្អាណាកោជាច្រើនឆ្នាំតែមានឯងចំពោះលោកស្រីព្រោះអូនមានមីស្នេហ៍គុណសេដ្ឋីវៃវៃក៏មានរូបបងក្របានត្រឹមស្រីក្លៀនអនុសាវរីយ៍លោកសាសេចក្ដីខ້ອຍវិញមកញាក់សាច់ណាបាទអរគុណច្រើនអរគុណចឹងមកខាត់ពេលយូរណាសូមជួយជាមួយនឹងគណៈមេប្រយោគបាទសូមប្រកូលទូទ្រីជួយដល់លោកណាំមុនរាល់បាទស្រីរតនាបាទស្រីបងបាទថ្ងៃនេះស្រស់ស្អាតមែនទែនទាំងម៉ូតសក់ឬសូជាកាត់សក់ហ្នឹងបាទបងគេឃើញបងអូននិយាយថាមានភាពក្លាហានបានបកស្រាយចម្រៀងមកបត់ដែលបត់នោះគឺជាបត់ដែលស្ទឹងដែរណាហើយបងអូនអាចធ្វើបានប៉ុន្តែចន្លោះខ្វះខាតរបស់បងអូនគឺមានខ្លះដែរដូចជាកន្លែងខ្វះបងអូនជ្រៀងនៅមានលក្ខណៈឯងភ្លាវភ្លាវខុសតង់នេះគឺជាលើកដំបូងគេថាបត់វិសោធប៉ុន្តែយ៉ាងណាមិញក៏បងឃើញសម្លេងបងអូនគឺប្រើចំោះច្រើនពេកអញ្ចឹងវាធ្វើឲ្យលក្ខណៈថាវាលក្ខណៈខ្សៅវាអត់សូវច្បាស់នៅពាក្យពេចសម្ដីនេះគឺជាធម្មជាតិរបស់យើងតាំងតតែយើងហ្វឹកហាត់ដែលថាសិក្សាពីបច្ចេកទេសសម្លេងជាងនឹងទៅទៀតហើយមួយទៀតបងឃើញប្អូនស្រែកនៅកន្លែងស្រែកយើងឃ្លាត់ខ្ញុំប្រាប់មកកន្លែងនឹងនេះប្រយ័ត្នផងដែរហើយនឹងឯងជូនបងប្អូនណាអរគុណច្រើនបាទចាអរគុណបងប្អូនដែលបានរួមចំណែកសូមផ្ដល់តួនាទីដល់បងស្រីកាច័ន្ទសំផនស្រីរតនាស្រីបងចា
ថ្ងៃនេះគឺតុបតែងខ្លួនបានសង្ហាមែនតែនហើយរតនាមានការប្រើសម្លេងនៅចុងច្រមុះច្រើនហើយមួយវិញទៀតប្រហែលជាធម្មជាតិរបស់រតនារៀងដាតគាត់រៀងធំចាអញ្ចឹងទៅពេលខ្លះគាត់សកត់ពាក្យពេចន៍ហាក់នៅស្ទើរអញ្ចឹងបើសិនជារតនាព្យាយាមនៅការបញ្ចេញនៅពាក្យឲ្យច្បាស់ជាងនឹងបើកាន់តែល្អព្រោះអីរតនាចេះបញ្ចូលនៅមនោសញ្ចេតនាហើយនៅក្នុងបទចម្រៀងរបស់នេះហើយមួយវិញទៀតកលែងស្រែកអញ្ចឹងដែរកលែងចំណុចនៅចុងក្រោយបងឃើញថារតនាស្រែកបានល្អដោយសារតែគាត់ចេះទប់ដង្ហើមដើម្បីឲ្យការស្រែករបស់គាត់មិនមានភ្លាត់ប៉ុន្តែចំណុចស្រែកខ្លះក៏នៅមានភ្លាត់ដែរចាប៉ុន្តែក៏មិនជាបញ្ហាដែរបើសិនជារតនាចង់សម្រេចគោលបំណងព្យាយាមបន្ថែមទៀតចាអរគុណគុណជួយទីជួយដល់លោកគុំសុធិរិតបាទហើយថ្ងៃនេះការរៀបចំខ្លួនមកលើវេទិកាច្រៀងដើម្បីសុបិនគឺពិតជាសង្ហាបាទហើយលេងស្ទាយបានស្អាតថ្ងៃនេះផ្ដាសាយមែនទេអូនបាទបងផ្ដាសាយផ្ដាសាយហ្នឹងបើបងស្ដាប់ទៅហាក់ដូចជាសំឡេងមកកងួរចេញមកហ្មងហើយនឹងកន្លែងខ្លះក៏ថាមកពលសំឡេងបងអូននៅរៀងខ្សោយហើយចង់និយាយថាច្រៀងមកអត់បាត់តាន់សូវលះល្អចឹងត្រូវស្វែងយល់ពីបច្ចេកទេសនៃការច្រៀងនឹងបន្ថែមទៀតប៉ុន្តែបងអូនមានសម្លេងហើយសម្លេងមូលគាត់ថាវាអត់អត់ទៅច្បាស់ហើយនឹងបច្ចេកទេសមិនទាន់គ្រប់ជ្រុងជ្រោយចឹងណាសូមសរសើរថ្ងៃនេះឃើញទោះជាផ្ដាសាយបន្តិចក៏ប៉ុន្តែសមត្ថភាពបានន័យថាជឿជាក់លើសមត្ថភាពខ្លួនឯងហើយនឹងក្លាហាននៅលើឆាកនេះជូនពរអូនឲ្យបានជោគជ័យណាបាទអរគុណបាទអរគុណបាទអរគុណសំសូមតដែរជួយដល់លោករតនាខ្លាំងខ្លាំងបាទអរគុណច្រើនណាស់ដែរបាទចិត្តទីប្រកាសយើងនិយាយកម្មវិធីទីអរអរបាទហើយចូលមកបងបងទៅវិញហ្នឹងដែរបាទបាទអរគុណចឹងអាចអនុញ្ញាតអរគុណសម្រាប់រតនាដែលបានផ្ដល់ជូននូវសមត្ថភាពផ្នែកច្រៀងចាចង់ដែរថាតើដៃគូប្រកួតជាមួយនឹងរតនាគាត់មានសមត្ថភាពខ្លាំងយ៉ាងណានោះសូមរីករាយទស្សនាដូចតទៅជាសួរខ្ញុំបានឈ្មោះពីកាលុងអាយុ18ឆ្នាំស្រុកកំណើតរបស់ខ្ញុំនៅភូមិសំរោងឃុំត្រពាំងងស្រុកសំរោងតងខេត្តកំពង់ស្ពឺទៅពេលពីការសិក្សាខ្ញុំបានជួយធ្វើការបង្រៀនរបស់ខ្ញុំវិជ្ជាលៀងការលៀងចាស់និងបកអានបទការផងដែរហើយនៅពេលទំនេរទៀតខ្ញុំបានជួយបកពទាហើយលៀងបន្លែសម្រាប់អនដៃខ្ញុំឆ្លងលោកក្រីសង្ឃឹមរបស់ខ្ញុំបើខ្ញុំទទួលបានលុយរបស់ជំនាញខ្ញុំនឹងជួយបន្លែខ្ញុំឲ្យមានជីវភាពធាហើយបន្ថែមទៅនោះគឺខ្ញុំនឹងយកលុយទៅបន្តការសិក្សានៅអាជីវកម្មខំកាន់វិសោសេ
ប៉ុន្តែបានពន្ទូពីទឹកភ្នែកចូលស្រង់តតងនៅលើសៀវភៅឲ្យខ្ញុំរៀបរាប់នឹងទៅមើលខ្លួនគ្មានពុំដោយគេសំពន់អត់បានធំឡើងកាលណាឃើញតែអ្នកម៉ែម៉ែអ្នកគត់នៅក្បែរមើលថែខ្ញុំគ្រប់ពេលវេលាលើលោកនេះពុំខ្ញុំមិនដូចពួកគេទេតើពុំក៏សុំបាយម៉ែសុំពៀនដល់ដៃពុំមានស្រីសេមើលយំសើតែលេងលោកីពេលនោះខ្ញុំនៅក្មេងខ្ចីមិនតូចនឹងអីត្រឹមយំតាមមកនេះជារឿងពិតជីវិតរបស់ព្រោះតែខ្លាចប្រឡងធ្លាក់ទើបទៅលួចមើលពុកគេវាដូចតធំពុកខ្ញុំមិនដែរមើលថែក៏ខ្ញុំអាចសរសេរថាពុកខ្ញុំសែនមានគុណណាស់ពីដោយពួកគេទេកាពុកក៏សុំម៉ែម៉ែម៉ែយំសុំពៀងដល់ដៃពុកមានស្រីសេងម៉ែជុំសើតែលេងលោកីពេលនោះខ្ញុំនៅក្មេងខ្ចីមិនដូចនឹងអីត្រឹមយំតាមម៉ែខ្លាចប្រឡងធ្លាក់ទើបទៅលួចមើលពុកគេពេលតូចតធំពុកខ្ញុំមិនដែរមើលថែក៏ខ្ញុំអាចសរសេរថាពុកខ្ញុំសែនមានគុណណាស់ពេលតូចតធំពុកខ្ញុំមិនដែរមើលថែក៏ខ្ញុំអាចសរសេរថាពួកខ្ញុំសែនមានគុណណាស់ចា៎ហើយបាត់ទាំងឡើងជុំជម្រាបអរំបាទធ្វើចិត្តឲ្យស្រឡះណាថ្ងៃនេះបើសិនយើងដាច់ចិត្តមកប្រឡងហើយត្រូវទទួលយកការពិតណោះអរគុណអនុញ្ញាតជូននាទីនេះជូនដល់បងប្រុសគង់សុធិរិទ្ធបាទសូមជើញបាទសូមជម្រាបបាទមិត្តសួរអំអីមកថ្ងៃនេះរំភើបពេកហ៎បាទបងរំភើបដោយសារយើងបានមកលើវេទិកានេះមែនទេបាទ
បាទហើយបងឃើញចេះអូនមាននៅមានអារម្មណ៍ភ័យគឺនៅមានចំណុចខ្វះខាតដល់លើតាមពិតអូនមានមโนសញ្ចេតនាជ្រាលជ្រៅក៏ប៉ុន្តែការដាក់មโนសញ្ចេតនាទៅលើបទចម្រៀងអូនអត់ទាន់ដាក់បានដោយសារភាពភ័យរបស់អូនចឹងទេបងសង្ឃឹមថាបើសិនជាបងអូនព្រួយមិញតាមវិធីកកសុភាពអូនស្រឡាញ់វិស័យសិល្បៈចឹងបងអូនស្រឡាញ់ចង់ចូលក្នុងវិស័យសិល្បៈអូនត្រូវពង្រឹងសមត្ថភាពខ្លួនឯងបន្ថែមទៀតឬក៏រកសាលាបង្ហាត់សិល្បៈទោះជាដូរផ្នែកដូរតន្ត្រីចម្រៀងឬក៏ការសម្ដែងបងអូនអាចចូលរួមបានណាព្រោះអីតាមរូបរាងកាយរបស់បងអូនគឺអំណោយផលពីធម្មជាតិល្អហើយនឹងទាំងនិយាយរួមគឺសង្ហាណាចឹងទេព្យាយាមពង្រឹងសមត្ថភាពបើសិនបងអូនចង់ឲ្យក្តីសុបិនរបស់បងអូនបានសម្រេចអូខេបងជូនពរអូនណាអរគុណបាទចា៎ជាបន្តសូមផ្ដល់ពលទីជូនដល់បងស្រីកៅច័ន្ទសំភ័រចា៎សួស្ដីឡំចា៎មើលទៅបងអូនថ្ងៃនេះភ័យណាស់បើក្នុងការបកស្រាយចម្រៀងក៏នៅតែមានភាពភ័យរហូតដល់ចប់មកបាត់ព្រោះអីដែលដឹងថាភ័យទឹកមុខមិនមែនទេតែកាយវិការគឺអត់មានអូនមិនមានកាយវិការសោះសម្រាប់បទនេះប៉ុន្តែបងសរសើរនៅសម្លេងដែលបងអូនមានពីធម្មជាតិគឺសម្លេងបងអូនធំល្អចាប៉ុន្តែគ្រាន់ថាការខ្វះខាតរបស់បងអូនគឺការប្រើសម្លេងក៏ដូចជាការដាក់មโนសញ្ចេតនាដូចជាមិនទាន់បានល្អបើសិនជាបងអូនស្រឡាញ់នៅវិស័យនេះបងអូនអាចបើលទ្ធផលយ៉ាងណាបងអូនអាចបន្តនៃការហ្វឹកហាត់បន្ថែមចំពោះចង្វាក់ក៏ឡងធ្វើបានល្អប៉ុន្តែបងសូមឲ្យបងអូនបញ្ចូលបន្ថែមនៅមโนសញ្ចេតនាទៅក្នុងបទចម្រៀងមួយបទចាបើសិនជាបងអូនចង់ឲ្យបទនេះកាន់តែពិរោះចាអរគុណបងជូនពរចាអរគុណអនុញ្ញាតជូនទីនេះបន្តទៅជូនដល់លោកណាំប៊ុនរតបាទសូមជួយបាទតាមបងឃើញឡងដោយគណៈកម្មការទាំងទីបាននិយាយចឹងមានភ័យច្រើនជាលើកទី1បងអូនឡើងលើវិទ្យការជឿនដើម្បីសិបិនមកគិតថាបងអូនអំណងបងអូនតាំងពីទូចថាបានមានឱកាសហើយអញ្ចឹងនេះក៏ជាដីសិបិនរបស់បងអូនមួយដែរថ្មីត្បិតតែបងអូនមានទៅថាសម្លេងរបស់បងអូនមានការខ្វះខាតគួរសមដែរដោយសារការលើកដំបងផងភ័យផងហើយបងអូនអត់បានសិក្សាពីបច្ចេកទេសសម្លេងផងអញ្ចឹងធ្វើឲ្យបងអូនមានការខ្វះខាតដល់លើប៉ុន្តែទោះយ៉ាងណាបងអូនខំប្រឹងតទៅមុខទៀតបើសិនជាស្រឡាញ់នៅវិស័យសិល្បៈមួយនេះជូនពរបងអូនអរគុណច្រើនបាទសុខសប្បាយលើកចិត្តដល់ប្រុសឡុកមួយបាទអូចឹងមិនដែរបន្តពីបានមតិយោបល់ពីគណៈកម្មការរបស់យើងទាំង3រូបថាយើងមានចំណុចកសោយទាំងអស់ហ្នឹងទេបាទមានបងដឹងចាដឹងខ្លួនឯងណាភ័យច្រើនចាបាទចឹងកុំឲ្យខាត់ទៅយូរវគ្គភ័យរន្ធត់ព្រឺព្រួចជាមួយនឹងបេក្ខជនទាំង2រូបបានមកដល់ហើយសូមអនុញ្ញាតជើញរតនាឡើងមកលើវេទិកាបាទបានជួបហើយបាទមិញមិញនេះដូចដងដាក់គ្នាខ្លាំងណាស់អរគុណច្រើនវគ្គបន្ទាប់នេះលោកអ្នកបានជួបថាតើមួយណាអាចឆ្លងផុតនៅវគ្គនិវត្តន៍ពេលនេះពីកម្មវិធីអនុញ្ញាតសម្រាប់មួយ lesson លោកអ្នកបានទស្សនារួចមកហើយជាមួយពួកគាត់ទាំងពីរប៉ុន្តែអ្នកណានៅអ្នកណាទៅមិនទាន់ដឹងទេមានតែជួបជាមួយនឹងគណៈកម្មការទាំង3រូបហើយទើបដឹងសាក់ពីលោកមើល